ទស engkchon ចិត្តិមេត្រីបន្ទតាមលោកតេសរតមន្ត្រីអៀងមូលីប្រធានអាញាធិជាតិប្រយុទ្ធនឹងជំងឺអេតបានថ្លែងបញ្ជាក់ឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមបោះទុនជាង11លានដុល្លារសម្រាប់រយៈពេល3ឆ្នាំខាងមុខដើម្បីឆ្លើយតបទៅនឹងមេរោគអេតនិងជំងឺអេត លោកទេសរដ្ឋមន្ត្រីអៀងមូលីប្រធានអាញាធិការជាតិប្រយុទ្ធនឹងជំងឺអេដស៍បានថ្លែងសង្កត់ធ្ងន់ថារាជរដ្ឋាភិបាលបានចាប់ផ្ដើមបោះទុនជាង11លានដុល្លារសម្រាប់រយៈពេល3ឆ្នាំខាងមុខក្នុងការឆ្លើយតបនឹងមេរោគអេដស៍និងជំងឺអេដស៍នេះជាគោលបំណងដ៏មុតក្នុងការបាញ់ចាប់ជំងឺអេដស៍នៅកម្ពុជាជោគជ័យក្នុងការប្រយុទ្ធនឹងជំងឺអេដស៍នៅកម្ពុជាគឺដោយសាមគ្គីភាពភាពជាដៃគូនិងការวินัยរួមគ្នានេះយើងនៅតែត្រូវការជំនួយពីអន្តរជាតិដោយសារការ សញ្ញាកតរបស់ COVID-19 យើងបានសង្កេមថានឹងមានថវិកាជាតិផ្តល់ជូនអង្គការសង្គមស៊ីវិលនៅឆ្នាំ2021និង2022នោះទេបន្តែយើងជួបពិភាក្សានៅថ្ងៃទី3ខែសីហាដើម្បីកទឹកគូពីឥឡូវតទៅក្នុងការផ្តល់ថវិកាដល់អង្គការសង្គមស៊ីវិលដោយមិនរងចាំថានៅពេលដែលมันមានការគ្រប់គ្រងថវិកាពីខាងក្រៅទៅធ្វើការកទឹកគូនោះឡើយការថ្លែងបែបនេះរបស់លោកទេសរដ្ឋមន្ត្រីគឺក្នុងឱកាសដែលអាញាធិការជាតិប្រយុទ្ធនឹងជំងឺ AIDS សហការជាមួយអង្គការ HP Plus រៀបចំសិក្ខាសាលាស្តីពីការធ្វើកិច្ចសន្យាសង្គមសម្រាប់សង្គមស៊ីវិលដែលធ្វើការងារឆ្លើយតបនឹងមីរោគ AIDS និងជំងឺ AIDS នៅកម្ពុជានៅព្រឹកថ្ងៃទី3ខែសីហាឆ្នាំ2020នៅសំថាគៀភ្នំពេញដោយសិក្ខាសាលានេះមានការចូលរួមពីសំណាក់លោកលោកស្រីអ្នកនាងកញ្ញាជាតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងសុខាភិបាលអង្គការ UNAIDS USAID PEPFAR H P plus ព្រមទាំងក្រសួងស្ថាប័នដៃគូអភិវឌ្ឍន៍និងអង្គការជាតិអន្តរជាតិពពន់និងថ្នាក់ដឹកនាំនិងមន្ត្រីអាញាធិជាតិប្រយុទ្ធនិងជំងឺអេដសរុបចំនួន50នាក់លោកតេសរដ្ឋមន្ត្រីបានថ្លែងបន្តថានៅក្នុងរយៈពេល3ទស្សវត្សរ៍កន្លងមកនេះប្រទេសកម្ពុជាបានពឹងផ្អែកយ៉ាងខ្លាំងទៅលើការផ្តល់ថវិកាពីខាងក្រៅក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដឧទាហរណ៍នៅឆ្នាំ2017ក្នុងថវិកា34.4លានដុល្លារអាមេរិកនៃការចំណាយសរុបសម្រាប់ការ ថ្លៃតបនឹងមីរុកអេតនិងជំងឺអេតមានថវិកាជាតិតែ8.3លានដុល្លារអាមេរិកឬ24%ប៉ុណោះរបាយការណ៍វិយដំឡៃការចំណាយសរុបលើការងារអេតនៅកម្ពុជានៅប្រទេសកម្ពុជាឆ្នាំ2017ក៏បានបញ្ជាក់ថាអង្គការសង្គមស៊ីវិលបានទទួលថវិកាចំនួន711លានដុល្លារដែលស្ទើរតែទាំងអស់ជាហេរ៉ង់បតិណក្រៅប្រទេសលោកទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាការប្រជុំនៅថ្ងៃទី3ខែសីហាគឺចង់បានធៀបជុលបានផែមយើងត្រូវប្តេជ្ញាមើលថាតា ការធ្វើកិច្ចសន្យាសង្គមមានប្រទៀងប្រទេសជាមួយបົດបញ្ញត្តិដែលមានស្រាប់ឬទេដើម្បីយកមកពិចារណាថានៅពេលណាដែលมันមានការគ្រប់គ្រងខាងហេរិងវត្ថុទីខាងក្រៅនោះយើងបានត្រៀមរួចជាស្រេចបើយើងមានការកិតគូទីឥឡូវនឹងរួមគ្នាទប់ស្កាត់ការរីករាលដាលមេរោគអេតកុំអោយករណីឆ្លងថ្មីលើសពី360អ្នកក្នុងមួយឆ្នាំនោះយើងនឹងទទួលបានជោគជ័យឈានទៅលុកបំបត្តិអេតដោយឡែកមានចំណាប់អារម្មណ៍តាមវីដេអូខនហ្វរិននៅក្នុងពិធីបើកលោកបណ្ឌិតចនអេស ប្រធានការិយាល័យសុខភាពសាធារណៈបានអប់រំនៅទីភ្នាក់ងារសហតតដំរីសម្រាប់ការអភិវឌ្ឍអន្តរជាតិបានខ្លាំងថាកម្ពុជាជាប្រទេសមួយចំណូលទោចដែលបានសម្រាប់កោដដៅ90 90 90និងកំពុងបោះជំហានទៅសម្រាប់កោដដៅ95 95 95ជាមួយគ្នានេះអង្គការសង្គមស៊ីវិលត្រូវបានផ្តល់ហេរញ្ញវត្ថុពីខាងក្រៅឲ្យធ្វើការងារឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដលោកក៏បានមានចំណាប់អារម្មណ៍ជាចុងក្រោយថាកម្ពុជានឹងតទៅបានជោគជ័យក្នុងការ លុបបំបាត់មេរោគអេដបន្ទាប់មកលោកស្រីបណ្ឌិតវឡាដានការអេនត្រីវ៉ានាយកប្រចាំប្រទេសនៃកម្មវិធីអេដអង្គការសហប្រតិជាតិបានថ្លែងនៅចំណាប់អារម្មណ៍ថាកម្ពុជាមិនត្រឹមតែជាប្រទេសដំបូងមួយក្នុងចំណោមប្រទេសដែលសម្ដែងបានកូត90 90 90ប៉ុណ្ណោះទេហើយក៏ជាប្រទេសដំបូងគេនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលបានរៀបចំផែនទីបង្ហាញផ្លូវទៅរកជារៀបភាពក្នុងការបញ្ចប់អេដ내ឆ្នាំ2025ផងដែរចំណុចមួយនេះផែនទីបង្ហាញផ្លូវនោះ គឺការផ្ដល់ការគាំទ្រដល់អង្គការសង្គមស៊ីវិលក្នុងការឆ្លើយតបនឹងមេរោគអេដស៍និងជំរុញឱ្យប្រកបដោយជាប្រាជ្ញា